នោះក្មេងតូចឡាមីនយ៉ាម៉ាល់បានបោះសម្ដីថាមិនគួរឈ្នះ 4-3 នោះទេគឺសមនឹងឈ្នះច្រើនគ្រាប់ជាងនេះប៉ុន្តែបន្ទាប់ពីក្រុម AC Barcelona បានយកឈ្នះ Real Madrid ក្នុងលទ្ធផល 4-3 នៅក្នុងក្របខ័ណ្ឌ La Liga កាលពីថ្ងៃអាទិត្យ 11 ឧសភាកន្លងទៅខ្សែប្រយុទ្ធឆ្នាំវ័យក្មេងដែលមានអាយុ 17 ឆ្នាំគឺកីឡាករ Lamine Yamal របស់ក្រុម AC Barcelona បានអះអាងថាពួកគេអាចរកគ្រាប់បាល់បានច្រើនជាងនេះដោយគេបានបន្ថែមថាគាត់មានអារម្មណ៍ថាសឹងថាមិនគួរជឿបន្ទាប់ពីស៊ុតបញ្ចូលទីឲ្យក្រុមនៃកាតាឡាន់នៅ El Clasico មួយនេះថ្លែងទៅកាន់ប្រព័ន្ធផ្សព្វផ្សាយកីឡាករវ័យក្មេង Lamine Yamal បាននិយាយយោងតាមភពច្បាស់ការគឺលោក Fabrizio បានដឹងថាបាកាគឺជាក្លឹបនៃជីវិតរបស់ខ្ញុំដើម្បីលេងក្នុងក្របខ័ណ្ឌ Clasico និងស៊ុតបញ្ចូលទីបានមួយគ្រាប់វាពិតជាមិនគួរជាសម្រាប់ខ្ញុំយើងអាចស៊ុតបញ្ចូលទីបានច្រើនជាងថ្ងៃនេះទៀតក៏ប៉ុន្តែគ្រប់យ៉ាងគឺបានរលត់ទៅវិញខ្ញុំពិតជាសោកស្ដាយមែនទែនដែលមិនបានស៊ុតច្រើនគ្រាប់ទៅលើក្រុម Atletico Real Madrid បិទណាស់គ្រូបង្វឹករបស់ក្រុម AC Barcelona លោក Hansi Flick បាននិយាយសរសើរកីឡាករវ័យក្មេងចំនួនរូបនេះបន្ទាប់ពីការសម្ដែងទម្រង់នៃការលេងរបស់គេយកឈ្នះទៅលើ Real Madrid អ្នកគ្រប់គ្រងបាននិយាយថា Lamine Yamal មិនមែនជាក្មេងទេដោយសារតែគាត់មានទំនុកចិត្តក្នុងការផ្លាស់ប្ដូរហ្គេមដោយខ្លួនឯងទម្រង់លេងគឺបត់បែនបានយ៉ាងល្អគាត់បានថែមថាកីឡាករដែលមានវ័យ 17 ឆ្នាំរូបនេះគឺគាត់ឆ្លាតតែម្ដងគឺមាន IQ នៅក្នុងការលេងហើយបានជួយក្រុមពួកគេឲ្យឈ្នះ Real Madrid នៅថ្ងៃអាទិត្យ Hansi Flick បានបន្ថែមថាតាមរយៈ ESPN បានដឹងថាគាត់មិនមែនជាក្មេងទេគាត់ធ្វើបានល្អគាត់មានទំនុកចិត្តទៅលើខ្លួនឯងមានជំនឿទៅលើសមត្ថភាពរបស់គាត់ដែលគាត់អាចធ្វើទៅបានគាត់ឆ្លាតណាស់គាត់នាំពួកយើងត្រឡប់មកការប្រកួតមួយដ៏អស្ចារ្យនៅក្នុងពានរង្វាន់មួយនេះប៉ះជាមួយនឹងក្រុមខ្លាំង Atletico Real Madrid នេះនៅអាយុ 17 ឆ្នាំវាពិតជាគុណភាពខ្ពស់មែនទែនសម្រាប់កីឡាកររូបនេះនេះគឺជាអ្វីដែលយើងចង់បានពីគាត់ពិតជាអស្ចារ្យ